បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីក៏ចូលមកកាន់ឆាណែលខ្មែរឡាយប្រារីបាទថ្ងៃនេះគឺខ្ញុំមានកលឹះល្អមួយទៀតហើយចង់បង្ហាញបងប្អូនទាំងអស់គ្នាតាក់ទងនឹង NotePad ហើយកលឹះនេះគឺខ្លីទេហើយក៏វាជាជំនួយការមួយដែរសម្រាប់បងប្អូនទាំងអស់គ្នាដែលនិយមសរសេរអក្សរខ្មែរ NoteTok ហើយបងប្អូនមួយចំនួន ហើយគាត់មានបញ្ហានៅពេលដែលគាត់សរសេរអក្សរនៅក្នុង NotePad អញ្ចឹង កម្មវិធី NotePad ហ្នឹងវាអាច support អក្សរខ្មែរបាន អញ្ចឹងបងប្អូនទាំងអស់គ្នាអាច copy អក្សរខ្មែរទៅដាក់នៅក្នុង NotePad បានណា អញ្ចឹងបងប្អូនទាំងអស់គ្នាសូមចូលទៅកាន់ NotePad ទាំងអស់គ្នា បាទអញ្ចឹងសូមវាយពាក្យថា NotePad បានអញ្ចឹងនេះណាបានអញ្ចឹងខ្ញុំឧទាហរណ៍មួយនៅពេលដែលបងប្អូនទាំងអស់គ្នាចាប់ផ្ដើមវាយអក្សរខ្មែរហើយបងប្អូនទាំងអស់គ្នាគ្រាន់តែធ្វើការសេវទុកធម្មតាឥឡូវខ្ញុំសូមធ្វើការសេវទុកណាដាក់អានអានបាទឥឡូវខ្ញុំសម្បត់ចោលបាទនេះគឺជា ដែលបងប្អូនទាំងអស់គ្នាធ្វើការបើកវាអញ្ចឹងឃើញថាអក្សរខ្មែរផុនយើងនឹងគឺវាចេញជាលក្ខណៈសញ្ញាសួរហើយក៏ម្យ៉ាងវិញទៀតវាអាចចេញជាសញ្ញារូបការ៉េ4ជ្រុងអញ្ចឹងដើម្បីជៀសវាងកុំឲ្យវាចេញបែបហ្នឹងបងប្អូនទាំងអស់គ្នាសូមណាសូមសេវដោយយើងប្រើវិធីសាស្ត្រថ្មីអញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាឧទាហរណ៍ថា បងប្អូនទាំងអស់គ្នាចាប់ផ្ដើមសរសេរអក្សរខ្មែរណាបាទនៅពេលនោះសូមបងប្អូនទាំងអស់គ្នាយកពាក្យហ្វាល់យកពាក្យសេវបាទសុំទោសយកពាក្យហ្វាល់សេវអីបាទអញ្ចឹងបងប្អូនទាំងអស់គ្នាចំណាំណាចំណាំថានៅពេលដែលបងប្អូនទាំងអស់គ្នាសរសេរជាអក្សរខ្មែរណាអញ្ចឹងបងប្អូនទាំងអស់គ្នាសូម ជ្រើសរើសយកកន្លែងនេះកន្លែងលេខ8ហ្នឹងUTF លេខ8ហ្នឹងហើយបងប្អូនទាំងអស់គ្នាសូមដាក់ឈ្មោះថ្មីដើម្បីចំណាំអញ្ចឹងក៏បានដែរបាទមិនBB នេះណាអញ្ចឹងខ្ញុំនឹងធ្វើការបើកឲ្យបងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចរក្សាអក្សរខ្មែរទុកនៅក្នុង Notepad បានដោយបងប្អូនទាំងអស់គ្នាគ្រាន់តែដូរអឺហ្វាល់UTF 8 អញ្ចឹងគឺជាការស្រេចអូខេគឺថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងឯងបាទសូមអរគុណច្រើនសម្រាប់ការតាមដាននិងទស្សនាវីដេអូ Khmer Library